លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគជតារិស័យ សម្រាប់ថ្ងៃប្រហស្ស 14 កើតខែភក្គុនឆ្នាំជូតទោសៈពុទ្ធសករាជ 2564 ត្រូវនៅថ្ងៃទី 25 ខែកុម្ភៈឆ្នាំ 2021 ដែលមានដូចតទៅ ឆ្នាំជូតធាតុទឹកពងទេវតាប្រុស រិស័យរបស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះធ្លាក់ចុះ លោកអ្នកនឹងជួបឧបសគ្គនិងរឿងស្មុគស្មាញជាច្រើនចូលមកយាយីក្នុងឆាជីវិតក៏ដូចជាកំមិនចាញ់បង្កជាចំនួនឬបញ្ហារកម្មរកកទាំងក្នុងរង្វង់ការងារនិងរបររកស៊ីបើសម្រាប់រឿងគ្រួសារនិងស្នេហាក៏មានតែបញ្ហាមិនចេះចប់មិនចេះហើយបើមិនចេះខំមាត់សង្កត់ចិត្តទេអាចនឹងប្រែស្រាមទៀតផងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែត ថ្ងៃនេះលោកអ្នកចាប់កាន់ការងារអ្វីក៏សម្រេចទទួលបានតែលទ្ធផលល្អប្រសើរដាក់ចុះដោះឡើងចំពោះអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានពាក្យពលសរសើរឬលាភសក្ការៈពីចៅហ្វាយនាយនិងមានឱកាសបានឡើងតំណែងយសស័ក្តិទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអបបំពង់ខ្ចីឆ្នាំខាធាតុធើពងយៈស្រីឲ្យលោកអ្នកដែលកើតឆ្នាំខាថ្ងៃនេះរិស័យស្ថិតនៅមធ្យម លោកអ្នកនឹងមានអ្នកតាមជួយស្រោចស្រង់ពេលដែរជួបបញ្ហាលំបាកណាមួយក៏បីបើកចិត្តឲ្យទូលាយនៅក្នុងរង្វង់ការងារនិងរបររកស៊ីកុំសង្ស័យច្រើនហើយក៏កុំសួរច្រើនតែត្រូវប្រយ័ត្នគិតឲ្យច្រើនដងប្រសិនបើមាននរណាម្នាក់ចង់បបួលបណ្ដាក់ទុនរកស៊ីឬឲ្យបងប្រាក់កក់ជាដើមចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំថោះធាតុឈើពងមនុស្សស្រីឲ្យលោកអ្នកដែលកើតឆ្នាំថោះ ថ្ងៃនេះរិស័យល្អបង្គួរលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីប៉ងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមការខិតខំប្រឹងប្រែងរបស់អ្នកសម្រាប់គ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដោយទឹកអបបំពង់ខ្ចីឆ្នាំរោងធាតុមាសពងទេវតាប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងជួបមនុស្សល្អអ្នកមានបុណ្យសំណាងតាមជួយជ្រោមជ្រែ
ក្នុងរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំអាសាញ់ធាតុភ្លើងពងមនុស្សប្រុសរស័យរបស់លោកនេះដែលកើតឆ្នាំអាសាញ់រស័យធ្លាក់ចោលលោកនេះទទួលបានដំណឹងអាក្រក់ពីខាត់បងរបស់ទ្រព្យដោយសារតែការជឿជាក់លើអ្នកដទៃនាពេលកន្លងមកប្រសិនបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការអាចនឹងប្រឈមមុខជាមួយនឹងការស្ដីបន្ទោសឬដកតំណែងចំពោះរឿងគ្រួសារនិងស្នេហាមានបញ្ហារកម្មរកោសច្រើនអាចឈានទៅរកភាពប្រស្រាំទៀតផងឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអើលោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះរិស័យធ្លាក់ចោលមានបញ្ហាជាច្រើនដែលនឹងចូលមកឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរកកិច្ចការងារក៏ដូចជារបររកស៊ីប្រចាំថ្ងៃរបស់អ្នកដែលជួបតែរឿងស្មុគស្មាញលំបាកដល់ការដោះស្រាយរហូតបណ្ដាលឲ្យមានអារម្មណ៍តានតឹងបង្កជាចំនួនប្រតិភពក្តៅក្រហាយក៏បាច់ធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងរកម្មរកោសច្រើនឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមែរស័យឡើងខ្ពស់រកកិច្ចការងារធំតូចទាំងឡាយទាំងពួងនិងសម្រេចដោយរលូននិងទទួលបានលាភសក្ការៈច្រើនសមតាមចិត្តប្រាថ្នាបើជាអ្នករកស៊ីចំនួនជួញដល់តូចធំចិត្តឆ្ងាយក៏នឹងទទួលបានតែភាពជោគជ័យដាក់ចោលដោះឡើងធ្វើឲ្យអ្នកជំនាញខ្លួនមានមោទនភាពចំពោះអ្នកសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមដោយស្រមៃនិងស្គាល់ឆ្នាំវោកធាតុដែកពងយៈប្រុសលោកអ្នកដែលកាត់ឆ្នាំវោករិស័យល្អបង្គួរលោកអ្នកអាចប្រកបកិច្ចការងារបានយ៉ាងរលូននិងទទួលលទ្ធផលជាទីគាប់ប្រសើរតែថ្ងៃនេះហាមដើរហាឆ្ងាយផ្ទះជាពិសេសជប់ជុំមិត្តភ័ក្តិផឹកស៊ីជ្រុលពេលត្រឡប់មកផ្ទះចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយកចិត្តគ្នាទៅវិញទៅមកឆ្នាំរកាធាតុដែកពងយៈប្រុសឲ្យលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរិស័យធ្លាក់ចោលលោកអ្នកនឹងជួបរឿងសៅម៉ងក្នុងចិត្តច្រើននៅក្នុងរង្វង់កន្លែងការងារក៏ដូចជាកន្លែងប្រកបរបររកស៊ីដូចជាត្រូវចាវៃនេះស្ដីបន្ទោសឬបង្ត្រប់សម្បត្តិជាដើមក៏បាច់ត្រូវធ្វើចិត្តឲ្យនឹងនៅគុំតតុនតរោភិបអវិជ្ជមានគិតរឿងល្អល្អទើបជាដំណោះស្រាយផ្លូវអារម្មណ៍ចំពោះរឿងគ្រួសារនិងស្នេហាមានភាពប្រកាំរកោសមិនចេះសម្រងគ្នាជានិច្ចឆ្នាំចោធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរិស័យល្អបង្គួរ
kmen panhan na muoy dai tha mon kat men sos lai chompu lok neak thngai ni tai vi mon men chi panha thom samrap neak lai ne aich do srai ban chang ngai pontai neak trou tveu chot ai sngap kom chau chau kom sdap kumnat neak dotai chran cheing kumnat khluon neak nang chup monuh chi chran tam chuoch chrom chreing neak haoy knong noh men teang smos chmuoy khnia nang neak chou mok samdaing phong dai doch neak trou chap monuh lo ai chop haoy tot monuh pukas samdaing cheing ao chngai kom phie yem chong rop rop puok ni teu mok tiet คล้ายๆอันตรายคลุ้นในថ្ងៃຫນ້າຫນ່ວຍຈົ່ງປູ້ເລື່ອງຄູສານັງສະເນຫາມີພຽບປານຫຼາຍມຍົນຈັດຄືຕະໄວຕະເມົກຊ្នាំກໍທິດຕັກປົງມະນຸດໄສຫຼືໄຊຂອງລົກແນດໄດ້ກັດຊ្នាំກໍថ្ងៃນີ້ທີ່ໄຊມະຊຸມລົກແນດອາດບໍາເພັຍການງານກໍໄດ້ຊິຂອງລົກຊີຕຶກໄດ້ລົງໂດຍສັບດອງໃຫ້ຕຕູບ້ານຫຼັດຕະຜົນຫຼໍຕຶກຕາມການຄັດຄອງປັງປ້າຍຖືວ່າຕິດບານຕິດຖືວ່າຈານບານຈານບາດຈະເລື່ອ